គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់បានប្រារព្ធពិធីបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តស្រុកក្រុងសម្រាប់អាណត្តិទី4ឆ្នាំ2024ដែលបានប្រព្ធធ្វើនៅស្នាក់ការគណៈបកខេត្តស្ថិតក្នុងភូមិមន្ចៃសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2024ក្រុមអធិបតីភាពអាយដាមខូរីដាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាប្រធានគណៈកម្មាធិការគណៈបកខេត្តប្រធានក្រុមការងារចុះជួយក្រុងពោធិ៍សាត់និងជាអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នឹងមានការចូលរួមជិត400នាក់បន្ទាប់ពីបានស្ដាប់សារសំឡេងរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាថ្លែងក្នុងឱកាសយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងក្រុមប្រឹក្សារាជធានីខេត្តស្រុកក្រុងខណ្ឌសម្រាប់អាណត្តិ4នោះរួចមកលោកសម្រិតអេងប្រធានក្រុមប្រឹក្សាក្រុងបង្ហាញបេក្ខជនក្រុមប្រឹក្សាក្រុងពេញសិទ្ធិទាំង17រូបនិងអង្គបោះឆ្នោតទាំង7សង្កាត់43រូបនិងឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តបានឧទ្ទិសនាមបេក្ខជនក្រុមប្រឹក្សាខេត្តពេញសិទ្ធិទាំង21រូបឯកឧត្តមខូរីដាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាប្រធានគណៈកម្មាធិការគណៈបកខេត្តប្រធានក្រុមការងារចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់និងជាអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងថាអនុវត្តទៅតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងប្រតិទិនរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈបកប្រជាជនកម្ពុជាខេត្តនិងគណៈកម្មាធិការបកប្រជាជនកម្ពុជាក្រុងពោធិ៍សាត់បានបើកយុទ្ធនាការឃោសនាបោះឆ្នោតបានប្រមូលផ្តុំមន្ត្រីបកគ្រប់ផ្នែកគ្រប់ថ្នាក់នៅស្នាក់ការគណៈបកខេត្តស្ថិតក្នុងភូមិមន្ចៃសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ឯកឧត្តមបានបញ្ជាក់ថាបេក្ខភាពក្រុមប្រឹក្សាក្រុងទាំង17រូបត្រូវមានស្មារតីទទួលខុសត្រូវចំពោះគណៈបកនិងអង្គបោះឆ្នោតទាំង7សង្កាត់នៃចំនួន43រូបត្រូវមានសុខភាពល្អទាំងការហូបចុកប្រកបដោយអនាម័យសម្រាប់ឲ្យបានគ្រប់គ្រាន់បើមានជំងឺឆាប់ព្យាបាលការធ្វើដំណើរទៅឆ្ងាយត្រូវប្រុងប្រយ័ត្នគ្រោះថ្នាក់ចរាចរណ៍និងត្រៀមឯកសារសម្រាប់កាន់ទៅបោះឆ្នោតទាំងអស់នេះក្នុងគោលបំណងឆ្ពោះទៅរកជ័យជំនះក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តស្រុកក្រុងដែលនឹងប្រព្រឹត្តទៅនាថ្ងៃអាទិត្យទី26ខែសុភាឆ្នាំ2024ដូចនេះយើងត្រូវពួតដៃគ្នាសាមគ្គីគ្នាបន្តប្រឹងប្រែងថែមទៀតប្រកាសជាទទួលបាននូវលទ្ធផលកាន់តែល្អប្រសើរនិងជឿជាក់លើការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងជាមគ្គុទ្ទេសក៍ដឹកនាំនិងអភិវឌ្ឍលើគ្រប់វិស័យធ្វើឲ្យសង្គមជាតិនិងប្រជាពលរដ្ឋសុខសប្បាយរុងរឿងឯកឧត្តមបានថ្លែងបញ្ជាក់នៅក្នុងដំណើរយុទ្ធនាការនោះថាការឃោសនាស្វែងរកការគាំទ្រពីមហាជននិងប្រជាជនគឺជាសក្ខីភាពយ៉ាងច្បាស់នៅការប្រកាន់ខ្ជាប់គោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលបានចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមកម្ពុជានិងបាននាំមកនូវសិទ្ធិសេរីភាពពេញលេញទាំងផ្នែកសង្គមសេដ្ឋកិច្ចនិងនយោបាយដោយមិនប្រកាន់ឬរើសអើងជាតិសាសន៍ពណ៌សម្បុរភេទជំនឿសាសនានិន្នាការនយោបាយសំដៅកសាងសង្គមកម្ពុជាឲ្យមានភាពសុខដុមតាមគន្លងនីតិរដ្ឋនៅក្នុងយុទ្ធនាការឃោសនានេះសូមឲ្យមន្ត្រីគណៈបកគ្រប់ផ្នែកគ្រប់ថ្នាក់បន្តចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់មូលដ្ឋានអំពីសមិទ្ធផលធំៗដែលរាជរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាសម្រេចបានមកដល់សប្តាហ៍នឹងធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនឥតឈប់ឈរលើគ្រប់វិស័យគួរជាទីមោទនៈក្រមដំបូលសន្តិភាពជាមួយព្រឹត្តិការណ៍ថ្មីនេះឃើញថាមន្ត្រីគ្រប់ផ្នែកគ្រប់ថ្នាក់និងប្រជាពលរដ្ឋខេត្តពោធិ៍សាត់ក៏ដូចទូទាំងប្រទេសបានបដិញ្ញានិងសម្ដែងការគាំទ្រយ៉ាងពេញទំហឹងនិងបានក្លាយជាចលនាជាតិចំពោះការអនុវត្តគម្រោងព្រែកជីកហ្វឺណាន់ដេជោដែលជាព្រែកជីកប្រវត្តិសាស្ត្រលើកទី1នៅកម្ពុជា
គឺជាគណិតបួយផ្ដើមរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភានិងបានបន្តស្នាដៃដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងជំរុញបន្ថែមក្នុងការអភិវឌ្ឍគម្រោងព្រៃជីកហ្វូណនតេជោសម្រាប់បាននាពេលអនាគតគម្រោងព្រៃជីកហ្វូណនតេជោជាផ្លូវនាវាចរតភ្ជាប់ពីដៃទន្លេមេគង្គទៅនឹងផ្លូវសមុទ្រប្រវែង180គីឡូម៉ែត្រឆ្លងកាត់ខេត្តចំនួន4គឺខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបដែលគ្រោងចំណាយថវិកា1700លានដុល្លារអាមេរិកដោយឡែកខេត្តពោធិ៍សាត់ប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានទាំងក្នុងខេត្តនិងក្រៅខេត្តបានស្នើសុំសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីឲ្យកែប្រែភ្នំ1500ទៅជាតំបន់បៃតងដើម្បីប្រែក្លាយទៅជាតំបន់ទេសចរធម្មជាតិបៃតងសម្រាប់ប្រយោជន៍រួមរបស់ប្រជាពលរដ្ឋខេត្តពោធិ៍សាត់ក៏ដូចទូទាំងប្រទេសជាមួយគ្នានោះអាយដាមកែរតនៈសមាជិកគណៈកម្មការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារចុះជួយមរដ្ឋឋានខេត្តពោធិ៍សាត់និងជារដ្ឋមន្ត្រីក្រសួងរាយនធម្មពលតែងតែផ្ដល់ជាកម្លាំងចិត្តដល់ថ្នាក់ដឹកនាំខេត្តនិងដឹកនាំសកម្មភាពរំដោះតំបន់អន្ទង់អាំងនេះឡើងវិញ។